ម្មវិធីប្រកួតកញ្ញាឯកម្ពុជា Miss Cambodia 2020នាំមកជូនប្រិយមិត្តទេសនិកជនដោយផលិតផលម៉ាដាច់ឈ្មោះផលិតផលស្ករគ្រាប់ផារីផលិតផលសេរ៉ូមលាបមុខ B Fred ផ្សារទំនើប The Olympia Mall តាការឧបត្ថម្ភកម្មវិធីដោយគ្រឿងសម្អាង KMA B Love Skin Care Salon ធីរិកាដើមកាត់ដេរបាទសូមស្វាគមន៍មកកាន់វគ្គចុងក្រោយនៅក្នុងកម្មវិធីប្រកួតវគ្គបឋមឬក៏ preliminary នៃ live show ហើយកម្មវិធីកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីស្ថានីយ៍ទូរទស្សន៍ MyTV នៅមានការ live តាមរយៈ fan page របស់បាទ Miss Cambodia Fashion ផងដែរប្រិមត្តទូរទស្សនិកជនជាទីមេត្រីខ្ញុំបាទសូមជម្រាបដល់ប្រិមត្តថាសម្រាប់វគ្គនេះខ្ញុំបាទនឹងប្រកាសនៅពានរង្វាន់2ដែលជាពានរង្វាន់សំខាន់ជាងគេនៅក្នុងកម្មវិធីប្រកួតគឺពានរង្វាន់ថតរូបស្អាតឬក៏ photogenic ហើយនៅមួយទៀតគឺជាពានរង្វាន់បុគ្គលិកលក្ខណៈល្អឬក៏យើងហៅថា personality អរគុណច្រើននេះគឺជាការសម្លឹងឃើញរបស់គណៈកម្មការរៀបចំកម្មវិធីប្រកួតក៏ដូចជាប្រិមិត្តទូរទស្សនិកជនហើយអ្វីដែលសំខាន់គឺជាការហាត់រៀនជាថ្លង់មួយសម្រាប់បែកខារីជារៀងរាល់ថ្ងៃជាមួយនឹងលោកគ្រូអ្នកគ្រូដែលគាត់មានជំនាញក្នុងការបង្ហាត់បង្រៀនជូនទៅដល់បងប្អូនបែកខារី Miss Cambodia ផងដែរអរគុណច្រើនសម្រាប់ពានរង្វាន់ photogenic និងពានរង្វាន់បុគ្គលិកលក្ខណៈល្អពានរង្វាន់ពីរនេះគឺជាពានរង្វាន់ដែលទទួលបានសិទ្ធិពិសេសដែលយើងហៅថា fast track ដូច្នេះមានន័យថាសម្រាប់បែកខណ្ឌរី២រូបដែលទទួលបាននៅពានរង្វាន់នេះគឺមានសិទ្ធិចូលទៅកាន់វគ្គ12រូបចុងក្រោយដែលយើងនឹងធ្វើឡើងនៅថ្ងៃទី23ខែធ្នូឆ្នាំ2020ខាងមុខដែលជាកម្មវិធីប្រកួតប្រដាច់ប្រត់ដូច្នេះបែកខណ្ឌរីទាំង២រូបនេះពុំមែនមានន័យថាជាបែកខណ្ឌរីដែលត្រូវជម្រុះនៅវគ្គដំបូងសម្រាប់ថ្ងៃទី23ខែធ្នូឆ្នាំ2020ដែលជាកម្មវិធីប្រកួតប្រដាច់ប្រត់នោះទេអរគុណច្រើនប្រិមិត្តទូរទស្សនិកជនជាទីមេត្រីបែកខណ្ឌរី Miss Cambodia ដែលទទួលបាននៅពានរង្វាន់ថតរូបស្អាតឬ photogenic បានទៅលើបែកខណ្ឌរី Miss Cambodia ពាក់ស្លាកលេខអបអរសាទរបែកខណ្ឌរី Miss Cambodia ពាក់ស្លាកលេខលេខ9អបអរសាទរអរគុណច្រើនជាបន្តទៀតខ្ញុំបាទសូមអនុញ្ញាតប្រកាសនៅពានរង្វាន់ personality អបអរសាទរបែកខណ្ឌរី Miss Cambodia ពាក់ស្លាកលេខអបអរសាទរបែកខណ្ឌរី Miss Cambodia ពាក់ស្លាកលេខលេខ20អបអរសាទរអរគុណច្រើនប្រិមត្តទូរទស្សនិកជនជាទីមេត្រីនេះគឺជាការវិធីប្រកួតវគ្គបឋមដែលយើងហៅថា preliminary night live show ហើយប្រិមត្តទូរទស្សនិកជនក៏បានទស្សនារួចមកហើយជាមួយនឹងវត្តមានរបស់បែកខណ្ឌរី Miss Cambodia 2020ទាំង20រូបដែលមានសិទ្ធិបន្តដំណើរទៅកាន់វគ្គផ្ដាច់ព្រាត់នៅក្នុងកម្មវិធីប្រកួតហើយអ្វីដែលសំខាន់ប្រិមត្តទូរទស្សនិកជនច្បាស់ជាចង់ជ្រាបហើយថាបែកខណ្ឌរីរូបណាដែលជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធីប្រកួត Miss Cambodia 2020ដែលតំណាងឲ្យបេក្ខភាពកម្ពុជាចូលរួមប្រកួតនៅក្នុងកម្មវិធី Miss World 2021ឬក៏កម្មវិធីប្រកួតលើឆាកអន្តរជាតិនានាផងដែរអរគុណច្រើនសង្ឃឹមបញ្ជាក់ថាប្រិមត្តទូរទស្សនិកជននឹងបន្តនៅការគ្រប់គ្រងជូនទៅដល់បែកខារី Miss Cambodia ទាំង20រូបដែលយើងកម្មវិធីប្រកួតរបស់យើងនឹងធ្វើកម្មវិធីប្រកួតផ្ដាច់ព្រាត់នៅថ្ងៃទី23ខែធ្នូឆ្នាំ2020តាមពេលវេលានិងម៉ោងដដែលសង្ឃឹមបញ្ជាក់ថាបងប្អូននៅតែបន្តការគ្រប់គ្រងជូនទៅដល់បែកខារី Miss Cambodia ទាំង20រូបខណៈពេលនេះកម្មវិធីប្រកួតវគ្គបឋម
ឬ preliminary នៃ live show ក៏ដល់ពេលវេលាដែលត្រូវគោរពលាពីសំណាក់ប្រិមិត្តទូរទស្សនិកជនផងដែរជួបគ្នានៅថ្ងៃប្រដ្ឋថ្ងៃទី23ខែធ្នូឆ្នាំ2020សូមជម្រាបលា